មនុស្សភាគច្រើនតាំងតាហៅសម្ដេចតេជោហ៊ុនសែនថាជាបរិសុទ្ធខ្លាំងប៉ុន្តែបើគិតពីប្រវត្តិរបស់លោកតាំងពីសម័យប៉ុលពតមកខ្ញុំមើលឃើញថាសម្ដេចតេជោហ៊ុនសែននេះខ្លាំងបាញ់តែជាមួយខ្មែរគ្នាឯងទេអ្នកនយោបាយអ្នកអាសាព័ត៌មានយុវជនសូម្បីតែសកម្មជនដីធ្លីជាស្ត្រីក៏លោកហ៊ុនសែនប្រើប្រាស់ប្រព័ន្ធតុលាការចាត់ប្រកាន់ដើម្បីចាប់បញ្ជូនទៅពន្ធនាគារដោយមិនញញើតដៃដែរប៉ុន្តែបើសម្រាប់ជនបរទេសដូចជារូបខ្ញុំវិញសម្ដេចដូចជាកំសាក់មើលទៅហាក់បីដូចជាមិនហ៊ានអនុញ្ញាតឲ្យរូបខ្ញុំវិលទៅស្រុកខ្មែរវិញទេបាទទូបីតឡាការកែតកោះកុងជ្រុលខ្លួនចាត់ប្រកាន់ព្រមទាំងបានចេញនៃការបង្គាប់ឲ្យចាប់ខ្លួនរូបខ្ញុំដើម្បីជំនុំជម្រះតាក់ទងទៅនឹងការតវ៉ាប្រឆាំងសកម្មភាពបងខ្សាច់ខុសច្បាប់នៅខេត្តកោះកុងតាំងពីឆ្នាំ2016មកម្លេះក៏ដោយដោយសារតែមិនឃើញមានការអនុវត្តតាមនីតិវិធីរបស់តឡាការអស់រយៈពេលជាង2ឆ្នាំមកហើយទើបថ្មីៗនេះខ្ញុំបានឲ្យមេធាវីរបស់ខ្ញុំប្តឹងទៅឧត្តមក្រុមប្រឹក្សានៃអង្គការក្រមនិងក្រសួងយុតិធម៌ឲ្យត្រួតពិនិត្យថាហេតុអ្វីបានជាចាត់ប្រកាន់រូបខ្ញុំហើយមានទាំងដីកាបង្គាប់ឲ្យចាប់ខ្លួនទៅទៀតប៉ុន្តែតឡាការបែរជាជាប់គាំងមិនហ៊ានបើកសវនាការតាមនីតិវិធីដែលច្បាប់បានកំណត់អាលិចរីករាយស្វាគមន៍ក្នុងការតតាំងជាមួយតឡាការជានិច្ចបាទទោះបីជាអាលិចប្រឈមនឹងពន្ធនាគារស្រុកខ្មែរក៏ដោយវីដេអូនេះសូមផ្ញើទៅសម្ដេចតេជោហ៊ុនសែនដើម្បីឆ្លើយសំណួររបស់ខ្ញុំថាតើសម្ដេចក្លាហានហ៊ានបដិសេធទិដ្ឋាការឬវីសាឲ្យអាលិចវិលទៅស្រុកខ្មែរវិញដែរឬទេសង្ឃឹមថាសម្ដេចមិនខ្លាំងបានតែជាមួយខ្មែរគ្នាឯងទៅចោះសូមបងប្អូនជួយ Share វីដេអូនេះឲ្យសម្ដេចបានឃើញផងសូមអរគុណសូមជម្រាបលា